ជម្រាបសួរពុកម៉ែបងប្អូនមេអ្នកលេងជំពាមថ្ងៃនេះចង់បង្ហាញតិចទាក់ទងជាមួយនឹងអាដងញាប់ក្របនេះអានេះស៊េរីថ្មីដែលខ្ញុំទៅកំងចូលអានេះវាមានកន្លែងយើងដាក់អាខ្សែគ្រីស្តាល់នេះស្រាប់យើងមើលគោលដៅមើលអីស្រួលហើយចង់បង្ហាញពីរបៀបដាក់កស៊ូចូលដងធម្មតាដងញាប់ក្របនេះយើងមានក្របស្រាប់យើងញុកនេះក្រប6លី5លីកន្លះអីតាមប្រភេទដងអញ្ចឹងណាហើយដងវាមានមួយចំហៀងប្រឡោះធំមួយចំហៀងទៀតតូចអញ្ចឹងបើយើងពេលយើងញាត់កស៊ូយើងមើលកស៊ូពេលយើងដាក់ទៅយើងឲ្យកស៊ូយើងវាផ្កាប់អញ្ចឹងទៅយកអាកនួចចងចេញក្រៅទៅយើងញាត់ចូលយើងមូចេះទៅយើងមូអានេះឲ្យតូចទៅមូឲ្យតូចហើយញាត់ពីខាងប្រឡោះតូចនេះញាត់ឲ្យទៅចូលបងប្អូនចង់មូបែបណាក៏បានដែរសំខាន់ឲ្យតែបានញាត់ឲ្យចូលសិនចូលសិនហើយយើងយកមកចំហៀងទៀតឲ្យហើយដូចគ្នាមកយើងមូដូចគ្នារួចហើយយើងចាប់ញាត់វាចូលនៅពេលដែលយើងញាត់ចូលរួចហើយយើងចាំសេរីវាបងប្អូនយើងសេរីវាតាមក្រោយហើយជាការ recommend របស់ខ្ញុំប្រភេទញាត់អញ្ចឹងយើងពេលយើងដាក់កស៊ូកុំឲ្យវាលឹបពេកបងប្អូនឲ្យមានកតុយកស៊ូស្រួលយើងដោះដូរខ្សែនេះខ្ញុំដោយសារកស៊ូខ្ញុំនេះខ្ញុំគូទឹកប៊ិចស្រាប់ហើយខ្ញុំវាស់ស្រាប់តែយើងដាក់ថាត្រឹមនេះទៅត្រឹមស្នាមទឹកប៊ិចយើងទៅស្រេវាឲ្យស្មើមកស្រេវាអញ្ចឹងមករួចហើយយើងញាត់ដាក់អាក្របនេះចូលដាក់ក្របចូលមកដាក់ចូលដូចគ្នាមកស្កត់វាបន្តិចស្កត់វាមកស្មើនេះហើយចាំយើងទាញអានេះចាំយើងទាញអាកស៊ូយើងនេះយើងទាញចូលទៅនេះតែប៉ុណ្ណឹងបានហើយអត់របូតទេបងប្អូនហើយមួយទៀតបើសិនជាយើងបើយើងអត់ទុកកតុយកស៊ូនឹងទេយើងដោះដូរកស៊ូពិបាកពេលដែលយើងមានកតុយកស៊ូអញ្ចឹងពេលយើងដាច់កស៊ូយើងដោះដូរស្រួលដកចេញមកវាមកទាំងអស់ហើយក្របយើងកុំឲ្យបាត់បើបាត់ក៏មានលក់ដែរព្រោះក្រប5 6លីនេះគេមានលក់តាហើយយើងទិញទៅទិញកន្លះគីឡូទុកក៏ទិញទៅសម្រាប់ប្រើថ្ងៃក្រោយទៀតទិញវាមកប៉ុណ្ណឹងបានហើយបាញ់បងប្អូននេះបាញ់យើងដូចតែយើងធម្មតាប៉ុន្តែស៊ីបស្រួលនេះយឺតអញ្ចឹងមកបាញ់ទៅហើយពុកម៉ែបងប្អូនចង់បានប្រភេទញាប់ក្របក៏មានប្រភេទក្បាលចងក៏មានប្រភេទនេះញាប់ក្របជួរនេះក៏មានដែរអានេះដូចគ្នាដាក់កស៊ូដូចគ្នាពុកម៉ែបងប្អូនពុកម៉ែបងប្អូនត្រូវការអាចតាក់ទងបានហើយតម្លៃធូរធូរទេអានេះម៉ូតថ្មី។